ដល់នៅភ្នំជើងដៃបាទមានតែមានជីកត្រង់ទៅរកឡើងក្បាលទៅទឹកមួយសិនបាទហើយចេញពី WC មកវិញហើយកំពុងធ្វើដំណើរទៅមកទៅជីកត្រកដើម្បីហើយយើងក៏ដើរទៅរកកត្រកបាទមកលេងបានតែក្រុមជើងភ្នំឯកសារជំនិតគ្នាទិញសំបុត្រអត់បានសំបុត្រទិញជីកត្រកឡើងទៅលើភ្នំហើយបានទៅលេងក្រុមជើងភ្នំមែនទៅក្រោមគេបោះសង់ធ្វើកត្រកមួយទៀតនេះហើយកត្រកជើងភ្នំនេះរត់នេះទៀតទៀតតែគេតម្លាក់យើងឲ្យគេទៅវិញហើយគេតម្លាក់យើងនឹងឲ្យគេទៅវិញឲ្យយើងដើរទៅវិញហើយហ្នឹងហើយទៅឃើញវាមកវិញទៅតេតេនៅមកយកយើងតម្លាក់យើងមកចង់ចង់តែងទឹកផឹកអាឡំដំកោងតែអង្គមកតែងទឹកផឹកហើយឡំងងឡោយដែរសិង្ហបុរីសិង្ហបុរីអេពួកមិនគាត់តែយោតែយោគាត់មកគាត់800ម៉ែនេះអាកោម៉ែតាតោវ៉ៃអឺថតទៅថតមកមានថតទុំទូសាអីផងថតទូសាអីគេថតអាមកនៅសាកដោដែលខ្ញុំចូលទិញសបុតមុនដំបូងនឹងគឺនៅមុខគេនឹងគឺវាស្ទះនៅសំណេះច្រើនអញ្ចឹងខ្ញុំក៏បានដើរហូសមកហើយបន្តមកទៀតខ្ញុំក៏បានដើរមកដល់ទីនេះគឺជាកន្លែងដែលគេឡើងកដោហើយគាត់តែឡើងអត់ដល់កំពូលភ្នំទេគេឡើងបានត្រឹមពាក្យកដាលភ្នំ
ដោយសារវាមានលក់សបត់នៅចិត្តកន្លែងឡើងហ្នឹងអញ្ចឹងខ្ញុំក៏បានទិញកន្លែងហ្នឹងឡើងទៅទាំងអស់គ្នាតែម្ដងទៅបាទដោយសារអើមកជីកដកអននៅនៅណានៅភ្នំអីអូយលយអាទេអាហេលយអាឯងមិនថតចុះអីផងអាយមកខាត់ហ្នឹងអត់មានថតចុះក្បាលឆ្កាយអត់ខាត់ហ្នឹងក្បាលណាអីចឹងផងអត់ច្បាស់អូយវិញគេមកយកទៅទៅហ្នឹងឯងទៅវិញទៅមកវិញថាទៅចូលអាចចូលខាត់ហ្នឹងមានអារម្មណ៍យ៉ាងណាដែរបន្ទាប់ពីចុះភ្នំបានប្រមាណ10000កាំនេះមកមកឆ្លើយមើលនិយាយពីអារម្មណ៍ពិតមើលមើលឥឡូវគិតមិនខ្មិចមានអារម្មណ៍យ៉ាងម៉េចមើលនិយាយប្រាប់ពីអារម្មណ៍ពិតមើលមានអារម្មណ៍យ៉ាងម៉េចហ៎មើលអ្នកនាងមានអារម្មណ៍យ៉ាងម៉េចដែរបន្ទាប់ពីចុះលើភ្នំដ៏ស្វិតស្វាញមកមើលឥឡូវបរិយាយមួយមើលគិតថាម៉េចឥឡូវថ្ងៃក្រោយមកទៀតអត់ភ្នំនឹងហេតុអីបានមកចុះមកចុះឲ្យឡើងហេតុអីយាយចុះទៅឡើងយាយសួរថាហ៎វាឆ្ងាយពេកយាយចុះមិនក្រែងជីអីគេជីអីគេគេខ្សែរត់ទៅបើមកថ្ងៃក្រោយជីខ្សែរត់ជីដែរអូបើថ្ងៃក្រោយហៅជីខ្សែរត់ជីអត់ហ៎បើថ្ងៃក្រោយមកជីខ្សែរត់ឲ្យដើរជីអត់
I want you to